បាទសូមក្រាបថ្វាយបង្គំព្រះថេរានុត្តរៈគ្រប់គ្រងសូមជម្រាបសួរសម្តេចឯកឧត្តមលោកជំទាវលោកលោកស្រីប្រិមត្តទូតទេសនិកជនជាទីមេត្រីកម្មវិធីបយ័នថ្ងៃនេះរបស់បណ្ដាញទទួលបយ័នព័ត៌មានសូមស្វាគមន៍នៅថ្ងៃនេះយើងនឹងមានកិច្ចសន្ទនាជាពិសេសមួយតកតងទៅនឹងសកម្មភាពនៃវិស័យទេសចរនៅក្នុងប្រទេសកម្ពុជា ដែលមានកំណើនប្រាំខែដើមឆ្នាំនេះគឺថាមានរហូតដល់20%គឺមានរហូតដល់7ពលានអ្នកដែលមកទេសនាក្នុងប្រទេសកម្ពុជាដូច្នេះនៅក្នុងកិច្ចសន្ទនានៅពេលនេះយើងនឹងចង់ដឹងថាហេតុអ្វីបានជាចំនួនភ្ញៀវទេសចរមានកំណើននៅក្នុងប្រទេសកម្ពុជាយើងមានកត្តាអ្វីខ្លះដែលទាក់ទាញភ្ញៀវទេសចរឲ្យមកទេសនានៅក្នុងប្រទេសកម្ពុជា វាក្មេងនៅក្នុងកិច្ចសន្ទនានៅពេលនេះគឺយើងមានកិត្តិយសដែលមានការអញ្ជើញចូលរួមរបស់លោកអាងកំៀងលោកអាងកំៀងគឺជាប្រធានសមាគមទីភ្នាក់ងារទេសចរកម្ពុជាហើយវាក្មេងយើងមករួមទៀតគឺលោកស្រីហ៊ុនលេណាលោកស្រីគឺជានាយកនៃក្រុមហ៊ុនទេសចរ KU នៅក្នុងប្រទេសកម្ពុជាយើងនឹងជម្រាបសួរទៅភ្ញៀវរបស់យើងតកតងទៅនឹងសកម្មភាពជាក់ស្ដែងអំពីសកម្មភាព ក៏ដូចជាស្ថានភាពនៃវិស័យទេសចរក្នុងប្រទេសកម្ពុជាជាពិសេសគឺកំណើននេះបាននៅតែមានកំណើនធម្មតាទោះបីជាឆ្នាំនេះប្រទេសកម្ពុជាស្ថិតក្នុងជាឆ្នាំមួយដែលមានការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រក៏ដោយបាទជំរាបសួរបាទជំរាបសួរសួស្ដីបាទជាដំបូងចង់ជម្រាបសួរទៅលោកអាកំៀងតកតងទៅនឹងដោយដែលលោកបានជ្រាបហើយគឺកំណើនដើមឆ្នាំនេះវិស័យទេសចរទោះបីជា ប្រទេសយើងមានការបោះឆ្នោតដែលពីមុនមកធ្លាប់មានគេហៅថាការផ្សព្វផ្សាយអំពីបញ្ហានៃមានបញ្ហានៅក្នុងឆ្នាំដែលមានការបោះឆ្នោតប៉ុន្តែឆ្នាំនេះគឺថាភ្ញៀវទេសចរនៅតែមានកំណើនលោកអាចបញ្ជាក់អំពីស្ថានភាពរួមទេនិយាយអំពីវិស័យទេសចរនៅក្នុងប្រទេសកម្ពុជាហេតុអីបានជាមានការតាក់ទាញហើយមានកំណើនភ្ញៀវទេសចរនៅក្នុងឆ្នាំនេះបាទបាទសូមអរគុណលោកនាយកជាដំបូងថា នៅសំខាន់គឺថាប្រជាធិបតេយ្យរបស់កម្ពុជាយើងបានឈានទៅរកភាពចាស់ទុំបាទភាពចាស់ទុំហើយកត្តាតាក់ទាញធ្វើឲ្យមានទេសចរមកច្រើនជាពិសេសគឺថាឆ្នាំនេះគឺជាឆ្នាំបោះឆ្នោតសម្ដីបានគឺថាទេសចរគេលែងខ្វល់ពីការឃោសនាមូលបក្ខជាថាមិនពិតពីសភាពអនុកម្មជាយើងមានសន្តិភាពគេអត់ខ្វល់ពីសារព័ត៌មានមួយចំនួនដែលយើងមិនកម្មមិនពិតទេគឺថាគេអត់តំណាដែលគេមកទេសនាស្រុកយើងគេនៅតែថើមក ការបោះឆ្នោតយើងគ្មានក៏មានការបោះឆ្នោតទៅហើយគេមកលេងស្រុកយើងគេនៅតែមកបាទហ្នឹងជាចំណុចមួយដែលឃើញមានការឡើងនៅក្នុងឆ្នាំនេះជាឆ្នាំបោះឆ្នោតរបស់យើងហ្នឹងបាទបាទប៉ុន្តែលោកអាចបញ្ជាក់អំពីចំណុចលក្ខខណ្ឌដែលថាកំណើនភ្ញៀវទេសចរដូចថាឆ្នាំមុនក៏ថាមានកំណើនហើយឥឡូវនេះគាត់តែដើមឆ្នាំហ្នឹងប្រាំខែដើមឆ្នាំហ្នឹងគឺថាភ្ញៀវជិត2លានអ្នកទៅហើយហើយកំណើនបើប្រៀបធៀបឆ្នាំហ្នឹងគឺ
lúc ấy mình chạy lúc ấy bán đấy thà miền chấm nói ở với khác đại tiện tiền nhiều cần tại tràn lan đấy bà chấm nói sầm khăn môi đại và thêm vì lời nên cái thà Campuchia bán chiên lan mà cầm rất cái thà cái vì cô đang thì cho đại lịch lang thay mấy bà chấm bán đấy chờ cái Campuchia bán chiên đó cả cô đang thì cho là bỏ phí phục lộ đại bà chưa bỏ bỏ phí phục lộ nơi cục thứ tư này phục lộ cái thà chăm bách trời thừa ca thừa đầm ná một tiết ná về trên Campuchia và hay cả ta rôm sóc miền đôi chia cả họ học cho một miền cả cả lá cả ta hết ta ra cho sầm phong từ nó chọn phía phong mai như bao từ ly cả họ học chia lạc nạ cả về phía tâm thơ rồi cả chia cả chui họ đo một cá nó còn cả miền tràn nó và cả sập sai bỏ về trên Campuchia dư cả ta xong được phía đại chia thiết xong nhàng sầm khăn này bật bỏ thầy chó nữa người ta xây phép sầm cúng nữa người ta chúng mình đã tin thầy chó nữa người ta hỏi cái một thật là sầu dương hay cái bên chất cái sọc sai bật to hay cái máu lưu tí pi máu lưu tí bay thông ná sầu dương miền sầm bọn thầy chó tràn chứng cái máu mà đo ngọt cơ bể mà hồ dương miền có chết chứng anh xây vai dương là mẹ có tiền dương cả bồng rào với dương bên chất chứng cái trong máu lưu tí pi cái lưu thái chơi sầm một dương nó chia สมาชิกในคลับเชสสมัครสะอาดบอกไปพบโลกที่จองเคยคือตาตาแต่นึกต้องไปพบโลกมีนสามสปรามสามสปมวยเชนนั่นคือตาที่จองเคยนั่นแหละพวกที่จองเคยครั้งนะที่จองไปเจอแต่มาเทศนาอังโกให้หรือใครที่ตกลงเช็ดกินกบปองปัตนาโมเทศนาตะวันเ
ឆ្នេរតំបន់នៃសាងបន្ថែមទៀតបាទបាទបាទសូមអរគុណបាទសូមងាកសំណួរទៅលោកស្រីហ៊ុនលេណាចាតាមការប្រតិបត្តិរបស់ក្រុមហ៊ុនលោកស្រីជាក់ស្ដែងនឹងតើស្ថានភាពភ្ញៀវដែលមកទេសនាក្នុងប្រទេសកម្ពុជាតាមរយៈក្រុមហ៊ុនរបស់លោកស្រីនឹងយ៉ាងម៉េចដែរបាទស្ថានភាពភ្ញៀវនៃឆ្នាំនេះពិតជាឡើងចាពិតជាឡើងហើយគួរឲ្យកត់សម្គាល់គឺថាយើងចង់និយាយថាឆ្នាំនេះពីខែឥឡូវនេះបច្ចុប្បន្ននេះវានៅក្នុងរដូវទាបមានន័យថារដូវ low season បាទប៉ុន្តែរដូវ low season ឆ្នាំនេះគឺភ្ញៀវចង់ច្រើនជាង high season នៃឆ្នាំមុនទៅទៀតចាចាគឺគ្រប់សន្តានមេគាមួយមួយគឺយើងអត់អាចធ្វើការកក់ជាបន្ទាន់មានន័យថា last minute booking បាទបើសិនជាយើងថាយើងមានគ្រប់10 20នាក់ហើយយើងត្រូវការថា2 3ថ្ងៃទៀតរកបន្ទប់ឲ្យភ្ញៀវយើងពិតជាមានការពិបាកក្នុងការរកអត់មានទេអូតែលពេញទាំងអស់បាទចាជាក់ស្ដែងគឺ low season គឺចាប់ផ្ដើមពីថ្ងៃទី1ខែ4រហូតទៅដល់ថ្ងៃទី30ខែ9នៃឆ្នាំនេះមួយនេះមួយបាទប៉ុន្តែឥឡូវនេះសូម្បីតែខែ9ដែលជាចុងរបស់ low season ហ្នឹងគឺសន្តានគេនៅសៀមរាបមួយចំនួនគាត់ពេញហើយបុកលើសទៀតចាបាទចាអញ្ចឹងកត្តាច្រើនដែលតាក់ទាញភ្ញៀវទេសចរក្នុងការប្រតិបត្តិផ្ទាល់ដែលតាក់ទាញភ្ញៀវទេសចរឲ្យមានជំនឿទុកចិត្តនៅលើប្រទេសយើងហើយមកទស្សនាប្រទេសយើងដែលមិនបារម្ភអីទាំងអស់ចាបាទសមត្ថភាពតាមប្រសាសន៍របស់លោកស្រីបាននិយាយថាឆ្នាំនេះមានរឿងចម្លែកអំពីគេហៅថារដូវដែលធ្លាក់ផ្នែកទេសចរប៉ុន្តែនៅតែមានកំណើនអញ្ចឹងមែនចាចាចាជាទូទៅរដូវធ្លាក់ហ្នឹងគឺភាសាអង់គ្លេសដែលហៅថា low season ហ្នឹងលោកចាគឺជាទូទៅ hotel មួយមួយគាត់សឹងតែប្រើពាក្យថាដាក់ភ្ញៀវដើម្បីកុំឲ្យតែខាតទេចាមានភ្ញៀវតែមករស់អញ្ចឹងភាសាយើងចាប៉ុន្តែឆ្នាំនេះគឺគាត់សឹងថា 80-70% 90% មានភ្ញៀវចាមានភ្ញៀវដាក់ពេញសណ្ឋាគារគាត់ចាចាពេញសណ្ឋាគារគាត់ហ្នឹងគឺភាគច្រើនបានមកពីពួកខាងយើងជាក្រុមហ៊ុនផ្នែកខាងទូអូប៉េរ៉េទ័រហ្នឹងអ្នករកភ្ញៀវទៅជូនគាត់ចាបាទបាទចាបាទបាទសូមអរគុណចង់បញ្ជាក់លោកស្រីលំអិតបន្តិចនៅក្នុងផ្នែកហ្នឹងតាមក្រុមហ៊ុនដែលលោកស្រីតាក់ទងផ្ទាល់ហ្នឹងតើភ្ញៀវពីតំបន់ណាហើយជាពិសេសតំបន់ណាដែលភ្ញៀវទេសចរចង់ទៅទស្សនានៅក្នុងប្រទេសកម្ពុជាបាទជាការពិតណាបើសិនជាយើងនិយាយពីប្រទេសកម្ពុជាគឺជាការពិតតែម្នាក់ទេសចរណាក៏ចង់ឃើញប្រាសាទអង្គរវត្តដ៏អស្ចារ្យរបស់យើងណាចាប៉ុន្តែបន្ទាប់ពីគាត់ហត់នឿយក្នុងការដើរឡើងប្រាសាទគាត់បែកញើសជោគជាំនេះគាត់ពិតជាទៅរកកន្លែងសម្រាប់អាយចាអញ្ចឹងដូចឆ្នេររបស់យើងអីអញ្ចឹងចាឆ្នេរសមុទ្ររបស់យើងដែលជាឥឡូវគឺគាត់កាន់តែជឿជាក់ដែរតាមទៀតដោយសារឆ្នេរយើងបានចូលទៅជាឆ្នេរពិភពលោកហើយចាហើយបន្ទាប់មកគាត់ចង់ឃើញតំបន់ផ្សេងផ្សេងទៀតដូចជាកន្លែងគេហៅថាអេកូទូរីសឹមហ្នឹងចាហើយនឹងគាត់ចង់ទៅឃើញថាតើទេសភាពយ៉ាងម៉េចគាត់ដើរលេងដែរប្រភេទណារបៀបណាយ៉ាងម៉េចទៀតចាអញ្ចឹងភ្ញៀវបើសិនជាភ្ញៀវមកពីឆ្ងាយប្រទេសគាត់ចូលចិត្តចំណាយពេលច្រើននៅស្រុកយើងចាប៉ុន្តែភ្ញៀវនៅចិត្តចង់និយាយថាអ្នកចិត្តខាងយើងនឹងគាត់ចំណាយពេលតិចតិចទេ3 4 5ថ្ងៃអញ្ចឹងគាត់ត្រឡប់ទៅវិញចាបាទបាទចាប៉ុន្តែភ្ញៀវទេសចរជាពិសេសទេសចរបរទេសហ្នឹងដែលមកទស្សនាកម្ពុជាហ្នឹងភាគច្រើនមកពីតំបន់ណាលើពិភពលោកបាទភាគច្រើនមកពីបើសិនជារដូវហាយចារដូវហាយហ្នឹងគឺដោយសាររដូវហាយរបស់យើងហ្នឹងគឺចំពេលប្រទេសនៅទីផ្សារផ្នែកខាងអឺរ៉ុបផ្នែកខាងអីគាត់ចំពេលគាត់holiday ដែរគាត់សម្រាកដែរចាអញ្ចឹងរដូវហាយហ្នឹងភាគច្រើនយើងបានភ្ញៀវពីទីផ្សារផ្នែកខាងអឺរ៉ុបដូចជាបារាំងដូចជាអាឡម៉ង់ដូចអីមកដែរចាទីផ្សារអាមេរិកមិនទាន់បានច្រើនទេប៉ុន្តែរដូវឡូអញ្ចឹងភាគច្រើនទីផ្សារអាស៊ីដែលជាតំបន់ជិតខាងយើងចាចាហើយទីផ្សារទេសចរវៀតណាមយើងបានច្រើនដោយសារទីមួយប្រទេសយើងនៅជាប់គ្នាហុចអំណោយកាសហុចអំណោយផលច្រើនក្នុងការធ្វើដំណើរទៅវិញទៅមកគាត់អាចកាត់បន្ថយការចំណាយរបស់គាត់ចាបាទបាទសូមអរគុណអញ្ចឹងខ្ញុំសួរទៅលោកអានតាវៀងវិញម្ដងលោកបានមានប្រសាសន៍អំបញ្ញមិញតាក់ទងតែទៅនឹងចំណុចដែលរំលីឋាននៅក្នុងប្រទេសកម្ពុជាខ្ញុំចង់បាទចង់ជម្រាបសួរថែមទៀតអំពីតាក់ទងទៅនឹងយន្តការផ្សេងៗនៅក្នុងតំបន់តាក់ទងទៅនឹងផ្នែកទេសចរតែម្ដង
ក្រៅពីប្រទេសកម្ពុជាដែលមានគេហៅថាវប្បធម៌ទេសចរក៏ដូចជារមណីយដ្ឋានបរិស្ថានធម្មជាតិអញ្ចឹងយន្តការនៅក្នុងតំបន់ក៏ដូចជាអន្តរជាតិក្នុងការទំនាក់ទំនងការភ្ជាប់ប្រទេសមួយទៅប្រទេសមួយនៅក្នុងផ្នែកទេសចរហ្នឹងតើមានអ្វីដែលប្លែកដែលអាចជួយទៅដល់កំណើនទេសចរនេះទៀតបាទការដែលកម្ពុជាខ្លាយខ្លួនជាសមាជិកអាស៊ានជាកត្តាមួយសំខាន់បាទបាទជាកត្តាមួយសំខាន់ព្រោះថាយើងជាសមាជិកមួយនៃតំបន់មួយរួមគ្នាដូច្នេះការតាក់ទាញមានកម្លាំងជាងយើងទៅតាក់ទាញគេតឯងបាទពាក្យខ្មែរយើងថាចង្កឹះមួយបាច់និងចង្កឹះមួយបាទហើយការដែលអាស៊ានគេធ្វើ single visa គឺតែទឹកការរួមមួយការដែលគេផ្សព្វផ្សាយការដែលអាស៊ានលើកការប្រជុំទៅប្រទេសមួយមួយហើយទៅជាឆ្នាំទៅយើងធ្វើនៅកម្ពុជាយើងជាម្ចាស់ផ្ទះអញ្ចឹងជាការមួយជំរុញទេសចរឲ្យមកច្រើនណាបាទបាទហើយតាមថាគណៈប្រកួតប្រទេសមួយមួយដែលមកចូលរួមប្រជុំពេលថ្មីថ្មីយើងមានការកិច្ចប្រជុំបេតិកភណ្ឌពិភពលោកអីជាដើមហ្នឹងប្រតិភូ1500អ្នកអ្នកសារព័ត៌មានក៏ប្រាប់ផែប៉ុណ្ណឹងអញ្ចឹងហើយគេត្រឡប់ទៅវិញគេនឹងផ្សព្វផ្សាយដោយថាយើងនិយាយពាក្យសេរីថាពាក្យសាមញ្ញថាយើងអត់បានចំណាយប្រាក់ឲ្យគេផ្សព្វផ្សាយគេផ្សព្វផ្សាយឲ្យយើងបាទហើយប្រមុខរដ្ឋគេមកហើយមកប្រទេសយើងមានន័យថាអពុកមរាយគេមកប្រទេសយើងហើយអញ្ចឹងកូនចៅនឹងមកតាមមកតាមបាទហើយសារព័ត៌មានគេត្រឡប់ទៅវិញគេមានសកម្មភាពខ្លាំងខ្លាក្នុងការផ្សព្វផ្សាយពីសកម្មភាពរបស់ប្រមុខរដ្ឋរបស់គេថ្នាក់ដឹកនាំរបស់គេអញ្ចឹងប្រជាជនរបស់គេនៅនឹងលើពិភពលោកនឹងឃើញពីប្រទេសយើងប្រមុខរដ្ឋគេមកហើយប្រជាជនសាមញ្ញឬអីមិនហ៊ានមកបាទអញ្ចឹងជំរុញឲ្យគេមកច្រើនបាទស្ថាបមួយប្រហែលមិនទេដែលយើងបានធ្វើជាម្ចាស់ផ្ទះមួយហើយមួយទៀតបាទមួយទៀតបាទបាទសូមអរគុណលោកអាចជ្រាបបាននេះដូចថាប្រទេសយើងមានកំណើនប៉ុន្តែនៅក្នុងតំបន់ហ្នឹងតើយើងអាចដឹងថាប្រទេសណាដែលមានកំណើនច្រើនជាងគេឬមួយក៏មានតែកម្ពុជាទេបាទបាទកំណើនអ្វីដែលយើងបានដឹងពីឧស្សាហកម្មគឺថាសម្រាប់ប្រទេសកម្ពុជាបើជាកំណើនវាច្រើនច្រើនជាងគេភាគរយបាទភាគរយបាទភាគរយនៃកំណើនយើងច្រើនជាងគេប៉ុន្តែចំនួនតួលេខដូចជាម៉ាឡេស៊ីគេទទួលបានច្រើនជាងយើងដូចជា10លានជាងថៃជាង10លានម៉ាឡេអាចច្រឡោះពី10ទៅ20លានហ្នឹងគឺថាចំនួនគេច្រើននៅសារថាគេមានលំនឹងច្រើនគេថារដ្ឋសម្ព័ន្ធគេរួមមាំជាងយើងម៉ាឡេស៊ីវិជាដើមហ្នឹងគេជាអាស៊ានចំនួនមុនបាទប៉ុន្តែយើងក្នុងចំនួនអាស៊ានចំនួនក្រោយថាមានខ្មែរវៀតណាមឡាវភូមាហ្នឹងគឺថាយើងនាំមកគេហើយបាទយើងនាំមកគេហើយក្នុងការប្រព័ន្ធគតិយុត្តបាទគោលនយោបាយជាតិការបើកទូលាយដូចជាការលើកចំណុចឧទាហរណ៍មួយជូនការបើកទឹកតកានៅពេលមកដល់ហ្នឹងគឺថាយើងបើកតាំងពីឆ្នាំ90ហ៎ការសប្លាយយើងមុនគេហើយយើងគំរូគេហើយឥឡូវយើងមានថែមដល់ការធ្វើប្រតិតកាតាមអេឡិចត្រូនិកទៀតណាទេសចរលើពិភពលោកអាចសុំតតកាតាមជាអ៊ីនធឺណិតបាទគឺថាយើងបានឈានមុខហ្នឹងទៅមុនគេក្នុងចំណោមអាស៊ានចំនួនក្រោយហ្នឹងគឺថារហូតដល់អាស៊ានចំនួនមុនក៏គាត់ផ្ដល់តតកាមកដល់ហ្នឹងគឺថានៅមានកម្រិតផងបាទចំពោះករណីតតកានៅពេលមកដល់គឺកម្ពុជាបានឈានមុខច្រើនមែនទែនហើយកត្តានេះគឺថាចុះតាក់ទាញគឺថាផ្ដល់ការកំណត់ទេសចរហ្នឹងគឺថាពីមួយឆ្នាំទៅមួយឆ្នាំធ្វើកំណត់ហ្នឹងកើនខ្ញុំមានសុខទិដ្ឋិនិយមគឺថាដើម្បីបើយើងមានតែបច្ចុប្បន្នយើងទទួលភ្ញៀវឆ្នាំនេះអាចថា3លាន3លានជាងបាទប៉ុន្តែកំណត់អាចកើនជាងការគ្រោងទុកបាទបាទអរសុំអរគុណបាទចង់និយាយសួរទៅលោកស្រីលេណាវិញម្ដងលោកស្រីអំបញ្ញមានប្រសាសន៍ថាមានភ្ញៀវគឺថាភ្ញៀវប្រទេសជិតខាងមានចំណាំជាទូទៅតើប្រទេសនៅក្នុងតំបន់ភ្ញៀវនៅក្នុងតំបន់យើងហ្នឹងចូលមកក្នុងកម្ពុជាហ្នឹងច្រើនជាងភ្ញៀវមកពីអឺរ៉ុបឬមួយក៏មកពីទ្វីបផ្សេងផ្សេងនេះមែនទេបាទចាដូចខ្ញុំនិយាយអញ្ចឹងបើសិនជានៅក្នុងរដូវ high season បាទភ្ញៀវអឺរ៉ុបភ្ញៀវអាស៊ីមិនមានកំណើនទៅចង់និយាយថាវាមិនដាច់តួលេខគ្នាពេកទេចាវាផាក់ផែលគ្នាដែរចាក៏ប៉ុន្តែបើសិនជានៅក្នុងរដូវ low ភ្ញៀវមកទីផ្សារខាងអឺរ៉ុបរៀងចុះតួលេខជាងខាងទីផ្សារអាស៊ីចាបាទអឺលោកស្រីអាចបញ្ជាក់ពីមូលហេតុនេះដោយសារថាលោកស្រីមានបែបនេះថាប្រទេសជិតខាងគាត់អាចធ្វើដំណើរតាមមធ្យោបាយដូចជារថយន្តជាកម្មម៉ូតូផងមិនអញ្ចឹងបាទអញ្ចឹងអាចបញ្ជាក់បានទេផ្នែកមួយនៃហេដ្ឋារចនាសម្ព័ន្ធអ
ជាការតេតទៀងភ្នៅទេចរទេដូចថាគាត់ចូលមកទេសនាក្នុងប្រទេសកម្ពុជាហើយអាចធ្វើដំណើរពីតំបន់មួយទៅតំបន់មួយទៅរមណីយដ្ឋានមួយហ្នឹងដោយមធ្យោបាយដែលងាយស្រួលឬមួយក៏យ៉ាងម៉េចបាទញូទេសចរតាមបទពិសោធន៍របស់យើងធ្លាប់បង្កើតមកមានភ្នៅច្រើនប្រភេទដែរប៉ុន្តែអ្វីដែលអស់វាតកតងលើសមត្ថភាពនៃប្រទេសជាទាំងអស់ចា៎បាទចា៎បើសិនជាមានភ្នៅក្រុមខ្លះគាត់ចូលពិតជាចូលចិត្តមិនចូលចិត្តធ្វើដំណើរគេហៅថាតាមបែ
ចាំគាត់ចង់ទៅខេត្តមួយទៅខេត្តមួយយ៉ាគាត់ចង់ជិះម៉ូតូពេលខ្លះទៅគាត់ចង់បោះជំរំគេងនៅកណ្ដាលព្រៃអីចឹងក៏មានដែរចាបើថាសុវត្ថិភាពគឺភ្ញៀវទេសចរអត់មានបារម្ភទេសម្រាប់ស្រុកខ្មែរសម្រាប់បទពិសោធន៍ដូចខ្ញុំបម្រើភ្ញៀវកន្លងមកចាអឺតាក់ទងខ្លះដែរនៅនឹងអនាម័យម្ហូបចំណីពេលខ្លះគាត់បារម្ភខ្លះគាត់ញ៉ាំទៅចា ធ្វើឲ្យគាត់នឹងជាប់មេរោគអីត្រឡប់ទៅវិញមានភ្ញៀវខ្លះគិតតាំងពីអញ្ចឹងឡើងចាហើយទៅបកកឲ្យគាត់នឹងមានជំងឺប្រចាំជីវិតគាត់ក៏មានដែរអញ្ចឹងចាហើយទៅភ្ញៀវខ្លះគាត់ថាតើមានអ្នកណាដែលឲ្យព័ត៌មានគាត់ពយល់គាត់ច្បាស់លាស់ហើយដឹងថាតើគាត់ទៅកន្លែងហ្នឹងគាត់ខំចំណាយលុយមកហើយគាត់ទៅកន្លែងហ្នឹងពិតជាគាត់បានទទួលនៅអ្វីដែលគាត់បានចំណាយទៅអញ្ចឹងចាប្រទេសកម្ពុជាយើងសពថ្ងៃមានសពគ្រប
ថាត្រូវការរកមគ្គុទ្ទេសម្នាក់ជូនភ្ញៀវទៅតំបន់នោះយើងពិបាកដែររកព្រោះអត់មានអ្នកណាស្គាល់ច្បាស់ដឹងច្បាស់ថាយ៉ាងម៉េចអញ្ចឹងចា៎ប៉ុន្តែដោយសាររមណីយដ្ឋានជាទូទៅនៅក្នុងប្រទេសយើងសុទ្ធតែមានផ្លូវគមនាគមន៍ទៅដល់ដល់ងាយស្រួលមែនទេចាចាមានផ្លូវគមនាគមន៍ចាសំខាន់ចានៅផ្លូវគមនាគមន៍ដែរចាផ្លូវគមនាគមន៍គឺសំខាន់បំផុតដោយសារគាត់អាចធ្វើដំណើរពីតំបន់មួយទៅតំបន់មួយដោយมันមានការលំបាកឲ្យដូចពីមុនមកទៀតចានេះបង្ហាញឲ្យឃើញនៃការរីកចម្រើននៃប្រទេសជាតិយើងដែលធ្វើឲ្យទេសចរជឿជាក់លើនឹងហ្នឹងចាបាទបាទចំណុចមួយនៅក្នុងវិស័យទេសចរគឺថាកត្តាហេដ្ឋារចនាសម្ព័ន្ធល្អចាគុណភាពហេដ្ឋារចនាសម្ព័ន្ធហ្នឹងគឺថាជាចំណុចមួយដែលផ្ដល់ទៅដល់គុណភាពទេសចរមានន័យថាគុណភាពសេវាកម្មទេសចរបាទតរណាមានមិនមានតរណាយើងមានហេដ្ឋារចនាសម្ព័ន្ធល្អប៉ុណ្ណាគុណភាពសេវាកម្មយើងឡើងដល់កម្រិតហ្នឹងបាទបាទករណីបើយើងមានរមណីយដ្ឋានមួយដែលល្អបំផុតតែมันអាចទៅបានបាទมันមានផ្លូវទៅបានបាទស្អីបើមានសន្តិសុខក៏ពិតមែនប៉ុន្តែអត់មានផ្លូវទៅបាទអត់មានតរាងយន្តហោះទៅយើងអាចទៅបានដែរបាទដូច្នេះគុណភាពនៃសេវាកម្មទេសចរតកតងគ្នាយ៉ាងជិតស្និទ្ធជាមួយនឹងគុណភាពសេវាកម្មគុណភាពហេដ្ឋារចនាសម្ព័ន្ធបាទលោកឯងអាចលើកឧទាហរណ៍ជាក់ស្ដែងណាមួយបានទេដូចថារមណីយដ្ឋាននៅក្នុងស្រុកយើងហ្នឹងដែលពីមុនគេថាមិនមានផ្លូវគមនាគមន៍ទៅដល់មិនសូវមានមនុស្សទៅទេសនាទៅកំសាន្តហ្នឹងឥឡូវនេះយើងមានហើយអាចទៅដល់បានបាទបើយើងនិយាយពីក្រមប្រាសាទបុរាណដូចនៅកោះកេរតំបន់ប្រាសាទកោះកេរបាទបឹងមាលាហើយជានៃបេតិកភណ្ឌពិភពលោករបស់យើងប្រាសាទព្រះវិហារហ្នឹងដើមឡើយយើងធ្វើផ្លូវដំណើរឡើងពិបាកឡើងផងទៅមានការលំបាកបាទបច្ចុប្បន្នយើងក្រាលពេតុងស្អាតចេះឡើងទៅបានចេះភ្ញៀវទៅពីសៀមរាបដោយសារតាមមានខ្សែផ្លូវល្អគណនីគុំល្អអញ្ចឹងអាចត្រឡប់មកគេនៅខេត្តសៀមរាបវិញបានបាទហើយមួយទៀតដូចថាសម្បត្តិស្ថាននៅដូចជាទៅសហើយនឹងសន្តាគារកាយ4កាយ5កាយ4កាយ3កាត់ផងយើងទៅភ្ញៀវអាចទៅនៅប្រាសាទបានយូរបាទគាត់នៅពេញមួយថ្ងៃថ្ងៃនេះបាទគាត់ចុះក៏បានបាទនេះជាចំណុចមួយថាកត្តាហេដ្ឋារចនាសម្ព័ន្ធជាពិសេសផ្ដោតទៅលើផ្លូវថ្នល់សំខាន់បាទចិត្តដូចតំបន់ភូមិភាគឥសានវិញតើតើលោកឃើញយ៉ាងម៉េចដែរបាទបាទភូមិភាគឥសានមានឥឡូវនេះវាមានចំណុចសំខាន់មួយទៀតគឺពីភ្ជាប់ពីខេត្តមណ្ឌលគិរីទៅខេត្តរតនគិរីឆ្លងកាត់កោះចេកបាទចំណុចហ្នឹងកំពុងតែคล้ายទៅជាការតេទៀងមួយសម្រាប់ទេសចរដែលទៅចង់ស្រឡាញ់ធម្មជាតិចង់ឃើញព្រៃតំបន់ត្រូពិចបាទបាទហ្នឹងចំណុចមួយដែលคล้ายទៅចំណុចសំខាន់ហើយយើងចង់មកផ្លូវល្អតាមចំណុចហ្នឹងចង់មកផ្លូវល្អដែរផ្លូវល្អហើយតែមានគុណភាពបានយូរបាទពីព្រោះដើម្បីបង្កើតផលិតផលទេសចរមួយបានពីប្រកាសឆ្នាំនេះហើយយើងលក់ឆ្នាំទីបន្តបន្តទៅទៀតបាទបើសិនជាយើងប្រកាសឆ្នាំនេះហើយឆ្នាំក្រោយក្រោយគណៈកម្មាធិការយើងខូចវាប៉ះពាល់ទៅការបំរើគេ
ខ្ញុំលើកទីអោចាក់ស្រ័យមានន័យថាកំណត់ផ្លូវមួយដែលយើងតំណត់ធ្វើដំណើរ2ម៉ោងដល់ផ្លូវយើងខូចយើងធ្វើដំណើរតែ4ម៉ោងយើងប៉ះពាល់មែនទែនចា៎ប៉ះពាល់ការសេវាកម្មទេចរយើងមែនទែនបាទបាទសូមអរគុណសូមបញ្ជាក់ទៅលោកស្រីលេណាបន្តិចអំពីលោកស្រីបានមានប្រសាសន៍បាញ់វិញហើយគឺថាទោះបីតែដល់ពេលថា low season ក៏នៅតែមានភ្ញៀវធម្មតាហើយចង់ភ្ជាប់បន្តិចដោយសារឆ្នាំនេះយើងបោះឆ្នោតទៀតដូច្នេះអាចបញ្ជាក់ខ្លីបានទេបានទេថាភ្ញៀវទេសចរជាទូទៅគេមិនខ្វល់នឹងរឿងបញ្ហាដែលមាននៅក្នុងប្រទេសកម្ពុជាមែនទេបាទភ្ញៀវទេសចរទាំងអស់មិនមានអ្នកណាចាប់អារម្មណ៍បារម្ភថាមកប្រទេសកម្ពុជាយើងចាំពេលបោះឆ្នោតនឹងមានរឿងអីត្រូវភិតភ័យអត់មានទេចាអត់មានដល់សោះហើយកន្លងមកយើងមិនដែលបានទទួលភ្ញៀវណាម្នាក់សួរថាតើខាងក្រុមហ៊ុនទេសចរយើងនឹងគួរនឹងឲ្យគេប្រឹក្សាថាសុំប្រឹក្សាថាគួរនឹងអត់វាយគេឲ្យគេមកទស្សនាក្នុងប្រទេសកម្ពុជាក្នុងកំឡុងពេលនឹងដែរឬអត់ទេចាដូចជាមិនមានតរតែសោះមកមានការព្រួយព្រួយបារម្ភថាបាទដូចលោកស្រីអាចបញ្ជាក់មិនអំពីចំណុចហ្នឹងតើអាចមានប្រសាសន៍យ៉ាងម៉េចវិញចំពោះស្ថានភាពដំណើរការនៃការដើរកំសាន្តនៅក្នុងប្រទេសកម្ពុជានោះបាទមិនថានៅក្នុងកំឡុងបោះឆ្នោតមិនថាមិនមែនកំឡុងបោះឆ្នោតទេចាភ្ញៀវទេសចរតែងតែមានកម្មវិធីដើររបស់គាត់ចាហើយអញ្ចឹងដោយឡែកបំផុតវេលានេះគឺជាវេលាបោះឆ្នោតអាណត្តិទី5នៃព្រះរាជាណាចក្រកម្ពុជាយើងចាប៉ុន្តែសម្រាប់ភ្ញៀវទេសចរគឺมันមានតំបន់ណាមួយឬក៏កន្លែងណាមួយដែលភ្ញៀវទេសចរសុំលើកលែងថាកន្លែងនេះគាត់អត់ទៅមើលទេដោយសារស្រុកណែចំពេលបោះឆ្នោតឬមួយក៏ក្រុមហ៊ុនទេសចរឲ្យយោបល់គាត់ថាមិនបាច់មកទេចាំពេលបោះឆ្នោតដែរអត់មានទេចាហើយភ្ញៀវទេសចរលើពិភពលោកទាំងមូលគាត់ជឿជាក់លើប្រទេសយើងព្រោះថាយើងឆ្លងកាត់ការបោះឆ្នោតនេះមិនមែនលើកទី1ទេលើកទី5មកហើយចាហើយឆ្នាំនេះគឺជាឆ្នាំមួយដែលធ្វើឲ្យទេសចរទូទាំងពិភពលោកជឿទុកចិត្តខ្លាំងដោយខាងលោកធានកត្តាគាត់បានមានប្រសាសន៍មុននឹងហើយមិនថាកូនចៅទេដែលបានមកទស្សនាប្រទេសយើងហើយមករួមចូលរួមជាការប្រជុំឬក៏មានការពិភាក្សាគ្នាផ្សេងផ្សេងនៅប្រទេសយើងហើយមិនថាសូមឪពុកម្ដាយប្រទេសតូចតូចទេសូមបីតែឪពុកម្ដាយរបស់បានចាមហាអំណាចធំធំក៏គាត់អញ្ជើញមកហើយជាក់ស្ដែងគាត់មកបានមកចូលក្រាបស្ពះបុណ្យសពព្រះបរមកោដ្ឋអីគឺថាសង្ឃថ្នាក់ដឹកនាំលើពិភពលោកទាំងអស់បានមកអញ្ចឹងបង្ខាញឲ្យឃើញថាគេគ្មានអ្វីគួរឲ្យបារម្ភនេះចាសូមអរគុណបាទជាចុងក្រោយចង់ជំរាបប្រសាសន៍ទៅលោកអាកបៀងថាលោកអាចសន្និដ្ឋានយ៉ាងម៉េចអំពីគេហៅថាវិស័យទេសចរណ៍របស់ប្រទេសកម្ពុជាស្ថានភាពភ្ញៀវបរទេសមកទស្សនាកម្ពុជាហើយជាគឺយើងឃើញថាមានកំណើនច្រើននៅឆ្នាំនេះយើងអាចឲ្យឈ្មោះយ៉ាងម៉េចដែរសម្រាប់ទេសចរក្នុងប្រទេសកម្ពុជាបាទបាទដូចខ្ញុំជាជំរាបជូនគឺថាកម្ពុជាយើងបានចេញពីគេហៅថា emerging destination ហ្នឹងឡើងមកដល់ជា world tourism destination ណាគឺគោលដៅទេសចររបស់ពិភពលោកដែលប្រជាពលរដ្ឋរបស់ពិភពលោកមិនថាសាសនាណាមិនថាជាសាសនាទេត្រូវចាំបាច់ត្រូវតែមកទស្សនាកម្ពុជាដែលហេតុអីដែលថារមណីយដ្ឋានយើងដែលមានប្រាង្គប្រាសាទអង្គរជាមកតដល់ថ្លៃថ្លារបស់ពលតាខ្មែរយើងនោះទុកឲ្យនឹងគឺថាមានកម្រិតតាក់ទីនឹងអន្តរជាតិបាទក្រៅពីភាពស្កឹមស្កៃក្រៅពីចំនួនច្រើននឹងគឺថាវាមានសម្រស់ទៅទៀតបាទសម្រស់ហើយប្រាង្គប្រាសាទយើងមិនមែនឈរតែឯងនៅចំទីវាខ្សាច់ទេយើងមានព្រៃយើងមានភូមិមានវត្តអារាមមានគូទឹកប្រព័ន្ធធារាសាស្ត្រហ្នឹងតែជំរុញឲ្យទេសចរគេមកទស្សនាគេពេញចិត្តគេមានអារម្មណ៍ជ្រះថ្លាជាមួយនឹងធម្មជាតិគឺថាហើយប្រាសាទប្រាំសាទជាមួយព្រៃជាមួយគុំបកបជាបរិយហ្នឹងគឺថាវាស៊ីគ្នាបាទស៊ីគ្នាបជាថែមមួយទៀតគឺថាបជាបរិយយើងមានភាពរស់រវើកតែបាទដែលកម្ររកបាននៅលើពិភពលោកជន់ចរិតរស់រវើកតែរបស់ខ្មែរយើងហ្នឹងបាទដូច្នេះអ្វីដែលទៅមុខសម្រាប់សាយទេសចរកម្ពុជាគឺថាកំណើននឹងកើនរហូតបាទកើនរហូតហើយយើងនឹងខ្វះសន្តិភាពយើងនឹងខ្វះភោជនីយដ្ឋានហើយអ្វីដែលខ្ញុំចង់បញ្ជាក់ប្រាប់ចូលរួមគឺថា
vì dục vì dục tôn vì dục cân nó sọ nó đã tôn vì dục lưu vị thầy cho này bà và sạp ta sạp ta kia hội nghị than và sẽ vào cam và to thiết mà làm bay bầm ra sẽ vào cam hơi dương từ chỗ luôn tỏ khi làm bay tẹt thiên và to cả tẹt thiên ấy hơi cả cầm nán bồ tát vì sai thầy cho chỉ vì sai mỗi đề và đòi chúng tôi rằng tràn sự sống thọ đòi chết mà đòi phải chịu bỏ rót được chứ này trong chạm mạch tới chỗ luôn tỏ khi đang vì sai sai thiên nã đang sai anh chốn mà đang phải chịu bỏ rót đài nơi không vì sai thầy cho đây mình nơi không sai thầy cho đây cái ta dương đó là phiền luôn đi đẹp đẹp bao nhiêu nước chun tới thầy cho đó là phiền quá nào kì mà anh chứng cái thà phải chịu chun dương miền phiền luôn đi đẹp đẹp cùng lấy thà dương miền sầm rò miền sọc hoàn phiền cái thà chia chu với sa kì đại thị ba một thiệt sanh phàm sản cố nương mà anh chứng thì cái thà cái bắt to một thiệt sanh hơi thiệt sanh thì phải bố thà dương cả vì vật bao nhiêu thì mà chăm được chăm được lại là hốt mà vì là hốt chứng kì trong nó thiệt bạn và xong một phút mà xong cùng xem lại bạn. Và bây giờ mình tu test này cái chân chỉ tìm thấy cảm giác thì bây giờ ngày nay để dùng cái sản phẩm này tiện tung trên đường sát thành phim để bị say để sẽ cho nó không để cảm chi mà đầu bên ít trên đầu tìm chóc trên bàn làm việc vẫn cầm tay cầm càng gì đó.